សូមគោរពជំរាបសួរដល់ទស្សនិកជនទាំងអស់ជាទីគោរពចាថ្ងៃនេះនាងខ្ញុំចង់ចែករំលែកនៅវីដេអូមួយដែលមានកូនសិស្សម្នាក់ដែលគាត់បានជិះយន្តហោះមកពីសហរដ្ឋអាមេរិកដើម្បីមករៀននៅរបាំប្រជាទ្រព្យឬក៏របាំបុរាណខ្មែរយើងនៅសាលាមធ្យមវិចិត្រសិល្បៈចាហើយជំនាញរបាំបុរាណឬក៏ជំនាញរបាំប្រជាទ្រព្យនេះផងដែរមិនមែនដូចជាជំនាញផ្សេងដែលសិស្សរបស់យើងដែលជាអ្នកសិក្សានៅក្នុងប្រទេសខ្មែរត្រូវហោះទៅរៀននៅឯក្រៅប្រទេសនោះទេលក្ខណៈពិសេសរបស់សិល្បៈដូនតារបស់យើងនេះគឺកូនក្មេងខ្មែរដែលរស់នៅឬក៏កើតនៅទឹកដីខាងបស្ចិមប្រទេសគឺបើគាត់ចង់រៀននៅផ្នែករបាំប្រជាទ្រព្យឬរបាំបុរាណគឺដាច់ខាតគាត់ត្រូវតែចំណាយពេលវេលានិងការលះបង់របស់គាត់ត្រូវមកសិក្សានិងស្រាវជ្រាវរៀនសូត្រពីគេហៅថាម្ចាស់ដើមណាចាពីគ្រូដើមនៅឯប្រទេសរបស់យើងចាបើសិនជាគាត់ចង់រៀនឲ្យបានត្រូវក្បួនខ្នាតច្បាស់លាស់គឺពួកគាត់ចំណាយពេលវេលារបស់ពួកគាត់ជាពិសេសគឺឪពុកម្ដាយចាដូចជាមេតានេះចាកូនស្រីដែលមានឈ្មោះមេតាដែលនាងខ្ញុំកំពុងតែហាត់ពុតលុតដំគាត់ចាប់ក្បាច់គាត់នេះគឺគាត់មានអាយុ18ឆ្នាំហើយគាត់បានសិក្សារៀនសូត្រនៅរបាំបុរាណនេះនៅឯនាយសមុទ្រឯណោះគឺនៅសហរដ្ឋអាមេរិកជាមួយនឹងលោកគ្រូអ្នកគ្រូដែលគាត់បានហាត់រៀនពីសាលាវិចិត្រសិល្បៈទៅហើយគាត់ក៏បានទៅរស់នៅទីនោះផងដែរចាហើយដោយសារឪពុកម្ដាយរបស់គាត់ចង់ឲ្យគាត់បានចេះច្បាស់លាស់នៅគេហៅថាមូលដ្ឋានគ្រឹះគឺគាត់បានមកសុំអនុញ្ញាតនៅសាលាមធ្យមវិចិត្រសិល្បៈសុំដល់នាយកសាលាគណៈគ្រប់គ្រងសាលាដើម្បីឲ្យសិស្សដើម្បីឲ្យកូនស្រីរបស់គាត់នេះគឺថាបានចូលមកហាត់រៀនក៏ដូចជាបានសិក្សាក៏ដូចជាមានបទពិសោធន៍ជាមួយនឹងការហាត់រាំចានៅរបាំបុរាណនេះចាឲ្យត្រូវតាមលក្ខណៈក្បួនខ្នាតរបស់ខ្មែរយើងផងដែរចាហើយឃើញថាមេតាគឺគាត់ជាក្មេងស្រីម្នាក់ដែលមិនសូវចេះមាត់ចេះកទេគឺម្ដាយឪពុករបស់គាត់ហ្នឹងគឺថាបានមកលេងនៅស្រុកខ្មែរហ្នឹងចំនួន1ខែចាហើយក្នុងនឹងដែរគឺគាត់អត់មានបានដើរទៅណាទេគឺគាត់មកហាត់រៀនពេលព្រឹកនៅសាលាមធ្យមជារៀងរាល់ព្រឹកតែម្ដងពីព្រោះដោយសារពេលវេលាគាត់ក៏ថាពេលវេលារបស់គាត់ខ្លីហើយដោយសារក្តីស្រឡាញ់របស់គាត់ទៀតថែមទៀតហ្នឹងគឺថាជំរុញធ្វើឲ្យគាត់មានទឹកចិត្តពុះពៀក្នុងការមកហាត់រៀននៅរបាំខ្មែរនេះគឺនៅសាលាមធ្យមវិចិត្រសិល្បៈនេះតែម្ដងចាហើយនាងខ្ញុំក៏គិតថានេះគឺជាចំណុចមួយដែលមេតាគាត់បានមកគេហៅថាទីតាំងដើមកំណើតចានៃឫសគល់នៃសិល្បៈដូនតារបស់ខ្មែរយើងតែម្ដងណាដើម្បីគាត់បានជាទុនទៅចែករំលែកដល់បងប្អូនខ្មែរយើងដែលកើតនៅសហរដ្ឋអាមេរិកហើយនឹងបងប្អូនចំនួនក្រោយយុវជនចំនួនក្រោយឬក៏វ័យប៉ិនគាត់ចាក្នុងការដែលគាត់បានមកហាត់រៀននៅក្នុងសាលាមធ្យមវិចិត្រសិល្បៈនេះផងដែរចាអ្វីដែលរៀនខ្ញុំមើលឃើញហ្នឹងគឺថាការហាត់រៀនរបស់គាត់យ៉ាងយកចិត្តទុកដាក់បំផុតចាពីសំណាក់លោកគ្រូអ្នកគ្រូក៏ដូចជាត្រង់ត្រាប់ទៅតាមសិស្សចាផ្សេងទៀតដែលកំពុងតែហាត់រៀនជាមួយនឹងគាត់គឺគាត់មានការយកចិត្តទុកដាក់ខ្លាំងបំផុតនេះខ្ញុំពិតជាសូមសរសើរហើយសរសើរដល់ក្រុមគ្រួសារដែលតែងតែលើកទឹកចិត្តនិងជំរុញគាត់
vậy ta quạt màu nó cứ màu mà cua xa tại mà đòn ở bọc có màu bong prop ôn chà ông pu mình ấy màu tiệt cứ mình được tập chất ở quạt hạt nơi rồi bám khai rồi bỏ giường đi chà nên nhung bật chỉ cái hai thang mình sẽ đây sắp bài đi nó về đã khơi cái hai ta coi stray khai coi thì đa khai mình nè dụ bị chôn khai mà rụp á đã quạt bàn cao ngay vì bật tê dương hơi đã quạt nơi miền cái hai ta tập chất được bẻ đồn chỉ bị xe chăn tệ nơi sân lạnh nơi rồi bám về chỉ trọp đã chia một đọ bắp thò đã bỏ đồn ta khai dương mình so tục ao con trai chụp nón cào từng ọc kia ní quạt bàn riêng sâu nâng trẻ đằng chà hay bữa tam một chùm này là bỏ quạt vĩnh nhưng trong xu mà đai quạt tới được chỉ quạt thưa khang pet chà quạt thưa khang pet á anh à quạt tới khai từ chia với chạm mình đặt 10 rùm hay bên tá quạt trẻ rom tiền chắc khưng tha quạt prang prang quạt cái chà riêng này khang pet thái trẻ rom rồi băm khai dương taตัวเชียនៅមានកម្រិតក៏ប៉ុន្តែសម្រាប់នាងខ្ញុំគាត់ហាត់នៅបរទេសមួយអាទិត្យគាត់ហាត់បានតែមួយដងមួយពេលប្រហែលជាអាចថា3ម៉ោងចុះគាត់រួមបានប៉ុណ្នេះចាត់ទុកថាជាការល្អមែនតើនាងខ្ញុំសូមលើកទឹកចិត្តនិងសូមឲ្យបងអូនបន្តបែបនេះរហូតតទៅទៀតចាសូមជូនបងប្អូនទទួលបានជោគជ័យមេត្តាចាអរគុណ